សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Server ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមអរគុណតោះមកដឹងពីតម្លៃខ្លួនច្រៀងរបស់តារាចម្រៀងខ្មែរ8ដួងដែលកំពុងតែល្បីល្បាញនៅក្នុងប្រទេសកម្ពុជាថ្ងៃនេះដែនដីនៃការចែករំលែកសូមបង្ហាញអ្នកទាំងអស់គ្នានៅតម្លៃខ្លួនច្រៀងទៅតាមកម្មវិធីផ្សេងៗរបស់តារាចម្រៀងខ្មែរដ៏ល្បីល្បាញមួយចំនួននៅសប្តាហ៍នេះតើអ្នកទាំងអស់គ្នាដឹងទេថាក្នុងចំណោមតារាចម្រៀងទាំង8ដួងនេះតើតារាចម្រៀងរូបណាដែលមានតម្លៃខ្លួនខ្ពស់ជាងគេបំផុតតើតម្លៃខ្លួនប៉ុន្មានដែរដើម្បីកុំឲ្យខាតពេលយូរតោះយើងទៅតាមដានតម្លៃច្រៀងរបស់កម្ពុជាតារាចម្រៀងទាំងអស់នៅខាងក្រោមបាទទី1នោះគឺតារាចម្រៀងព្រៀបសវត្តប្រភពពីអ្នកចម្រៀងបាទសន្តោសប្រភពពីអ្នករៀបចំកម្មវិធីកំសាន្តនៅទូទៅក្នុងស្រុកបានឲ្យដឹងថាព្រៀបសវត្តគឺមានតម្លៃខ្លួនខ្ពស់ដល់ទៅជាង3000ដុល្លារអាមេរិកឯណោះសម្រាប់ការឡើងច្រៀងកម្មវិធីតន្ត្រីផ្សាយផ្ទាល់របស់ទូរទស្សន៍ដែលតម្រូវឲ្យលោកច្រៀងប្រមាណជា 4-5 បទតម្លៃខ្លួនខាងលើគឺខុសគ្នាទៅនឹងការចេញច្រៀងតាមបណ្ដាល concert នៅតាមខេត្តដែលមានចន្លោះពី 4,500 ទៅ 5,000 ដុល្លារតាមចិត្តឬក៏ឆ្ងាយនៅតាមតំបន់រីឯការឡើងកម្មវិធីតន្ត្រីកម្មវិធីទូរទស្សន៍ផ្ទាល់មិនមែន concert តាមខេត្តគឺប្រមាណជា 1,000 ទៅ 1,500 ដុល្លារសហរដ្ឋអាមេរិកទី2នោះគឺតារាចម្រៀងខេមរៈសិរីមន្តនៅព្រឹកថ្ងៃទី10ខែមករាឆ្នាំ2018នេះតាពេលតារាចម្រៀងខេមរៈសិរីមន្តចូលរួមសម្ដែងឬច្រៀងពិសេសក្នុងកម្មវិធីបុណ្យធំធំម្ដងតម្លៃខ្លួនរបស់លោកខេមរៈសិរីមន្តចន្លោះពី4,500ទៅ6,000ដុល្លារនេះគឺតាំងពី 4-5 ឆ្នាំមុនមកម្លេះបាទគឺតាំងពី4ទៅ5ឆ្នាំមុនគឺ4,500ទៅ6,000ដុល្លារបាទគឺមិនដឹងថាឥឡូវនេះក្នុងឆ្នាំ2019គឺតម្លៃខ្លួនរបស់គាត់ឡើងទៅដល់កម្រិតណានោះទេជាក់ស្ដែងពេលចូលរួមឆ្លងឆ្នាំនៅកំពង់សោមខេត្តព្រះសីហនុជាមួយនឹងសហភាពពាណិជ្ជកម្មចំនួន3ឆ្នាំជាប់គ្នាលោកខេមរៈសិរីមន្តទទួលបានតម្លៃខ្លួន 4,500 ដុល្លារជាប់គ្នាទាំង3ឆ្នាំហើយចូលរួមឆ្លងឆ្នាំជាមួយនឹងស្រាបៀអានឆើក៏ទទួលបានតម្លៃខ្លួន 4,500 ដុល្លារផងដែរតារាចម្រៀងខេមរៈសិរីមន្តចូលរួមសម្ពោធសន្តាគារល្បីឈ្មោះមួយនៅឯស្រុកស្នួលខេត្តក្រចេះដែលចំថ្ងៃព្រះរាជពិធីបុណ្យអំទូកគឺទទួលបានតម្លៃខ្លួនប្រមាណជា 5,000 ដុល្លារសហរដ្ឋអាមេរិកនិងចូលរួមឆ្លងឆ្នាំជប់លៀងបុគ្គលិកនៅឯសណ្ឋាគារកោះកុងរីសតដ៏ល្បីឈ្មោះរបស់លោកអុកញ៉ាលីយ៉ុងផាត់គឺនៅខេត្តកោះកុងទទួលបានតម្លៃ 6,000 ដុល្លារឯណោះរីឯតម្លៃ3,000-3,500 ដុល្លារក៏មានដែរគឺសម្រាប់ការងារជាកញ្ចប់និងការងារ concert ចំនួនច្រើនកម្មវិធីហើយចំថ្ងៃធម្មតាតែប៉ុណ្ណោះទី3គឺតារាចម្រៀងអោសគុណកញ្ញាកញ្ញាអោសគុណកញ្ញាទទួលបានតម្លៃខ្លួនចន្លោះពី 3,000 ទៅ 3,500 សហរដ្ឋអាមេរិកនេះសម្រាប់ការប្រគំតន្ត្រីនានានៅរាជធានីភ្នំពេញគឺដោយឡែកការងារចុះទៅតាមខេត្តវិញគឺប្រែប្រួលទៅតាមខេត្តចិត្តឬក៏ឆ្ងាយថែមទៀតផងយ៉ាងណាតម្លៃពលកម្មរបស់នាងក៏មិនខុសគ្នាខ្លាំងពេកដែរក្នុងនោះប្រភពបន្ថែមថាការចុះទៅតាមខេត្តតារាស្រីដែលកំពុងតែរំពាត់បាទសន្តោសរំពាត់ដំណឹងរៀបការឆ្នាំនេះជាមួយនឹងថ្នាក់លើនោះគឺនាងអាចទទួលបានចន្លោះពី 3,500 ទៅ 3,800 ដុល្លារឬក៏ក្រោម 4,000 ដុល្លារសហរដ្ឋអាមេរិកក្នុងមួយកម្មវិធីចំណែកឯទី4វិញគឺតារាចម្រៀងសុគន្ធនីសា
បាទទោះបីជាកម្ពុជារាជំរៀងស្រីសកលនីសាបានកសាងគ្រួសារកដោយក៏រូបនាងនៅតែទទួលបានប្រជាប្រិយភាពដដែលពីសំណាក់មហាជនចំពោះតម្លៃខ្លួនរបស់គាត់គឺចន្លោះពី2000ដុល្លារឡើងទៅបើតាមខេត្តគឺអាចលើសជាងនេះបន្តិចបន្តួចបាទទីប្រាំនោះគឺតារាចម្រៀងពេជ្រសុភាបាទតាមការឲ្យដឹងពីអ្នកជ្រាបចំកម្មវិធីប្រកុំតន្ត្រីម្នាក់ ដែលច្រើនដាក់ទឹះដៅក្នុងការយកតារាល្បីៗរបស់ផលិតកម្មរស្មីហងមាសទៅលើឆាករបស់ខ្លួននោះបានបង្ហើបឲ្យដឹងថានៅក្នុងឆ្នាំ2018នេះតម្លៃខ្លួនរបស់តារាចម្រៀងពេជ្រសុភាស៊ីមួយកម្មវិធីគឺតម្លៃ2500ដុល្លារឯណោះបាទគឺថ្លៃគួរសមដែរចំណែកឯទី6គឺតារាចម្រៀងអ៊ីណូ តាមការបង្ហើបឲ្យដឹងលោកអ៊ីណូផ្ទាល់គឺចាប់ចូលសិល្បៈនៅក្នុងឆ្នាំ2018ក្រោយប្រឡងជាប់ចំណាត់ថ្នាក់លេខ2ផ្នែកចម្រៀងនៅក្នុងកម្មវិធីរបស់ស្ថានីយ៍ទូរទស្សន៍បាយ័ននោះលោកទទួលបានថ្លៃពលកម្មចន្លោះពី400ទៅ500ដុល្លារក្រោយមកប្រែប្រួលទៅតាមទីផ្សារ លោកថាតម្លៃហត់នឿយរបស់លោកបានឡើងមកដល់ចន្លោះពី700ទៅ800ដុល្លារសហរដ្ឋអាមេរិកតាំងពីបានចូលប្រឡោកក្នុងសិល្បៈចម្រៀងអស់ពេល7-10ឆ្នាំមកដល់ពេលបច្ចុប្បន្នតារាចម្រៀង Sunday លោកអ៊ីណូមានការប្រែប្រួលខ្លាំងនៅលើតម្លៃខ្លួនតាំងពីពេលចាប់ផ្ដើមរហូតមកដល់ពេលបច្ចុប្បន្នគឺមានចន្លោះពី 1300ដុល្លារទៅ1500ដុល្លារសម្រាប់ការងារចម្រៀងតាមកម្មវិធីតន្ត្រីនានាតាមបណ្ដាខេត្តរាជធានីនៅក្នុងប្រទេសកម្ពុជាផងដែរចំណែកឯទី7នោះគឺអ្នកជើមតារាកំ្លែងដែលទៅតែផ្លាស់មកជាតារាចម្រៀងពេញសិទ្ធិនោះពីមុនឡើងច្រៀងតាមការប្រគំតន្ត្រីនៅក្នុងទីក្រុងភ្នំពេញមួយកម្មវិធី គឺនេទៀមទាចន្លោះពី600ទៅ700ដុល្លារតែប៉ុណ្ណោះហើយនៅតាមខេត្តវិញគឺចាប់ពី1000ដុល្លារឡើងទៅទៅតាមតំបន់ចិត្តឬក៏ឆ្ងាយក្រោយពីឈប់ពីកំ្លែងទូរទស្សន៍ CTN នៅចុងឆ្នាំ2017នេះរួចមកម្ចាស់បតរាត្រីឯការូបនេះគឺបានឡើងតម្លៃខ្លួនចាប់ពី900ដុល្លារទៅ1000ដុល្លារជ្រៀងនៅភ្នំពេញដែលរាយសម្រាប់ នៅតាមខេត្តវិញគឺចន្លោះពី1200ទៅ1500ដុល្លារតែថ្មីៗនេះតារាចម្រៀងដែលផ្ដើមចេញពីតារាកំ្លែងរូបនេះបានឡើងតម្លៃថ្លៃខ្លួននោះកាន់តែខ្ពស់រហូតដល់2000ដុល្លារឯណោះនៅក្នុងមួយកម្មវិធីបាទគឺតារាចម្រៀងនេជើមបាទគឺតម្លៃខ្លួន2000ដុល្លារគឺថ្លៃគួរសមដែរនៅពេលនេះ ចំណែកឯទី8គឺតារាចម្រៀងវ័យក្មេងពេជ្រថៃដែលទៅនឹងជាប់ជេលីភី The Voice Kid ថ្មីៗនេះគឺតារាចម្រៀងវ័យក្មេងនិងម្ចាស់ពាន The Voice Kid ពេជ្រថៃគឺកាន់តែមានភាពជោគជ័យខ្លាំងឡើងនៅក្នុងវិស័យសិល្បៈពេលដែលធ្លាប់បាទសំទោសពេលនេះគឺបានធ្លាយពីតម្លៃខ្លួនគឺថ្លៃមិនធម្មតានោះទេ ពេជ្រថៃទទួលបានតម្លៃនៅក្នុងកម្មវិធីគឺ800ទៅ1200ដុល្លារឯណោះក៏ប៉ុន្តែនៅពេលដែលទៅតាមខេត្តឆ្ងាយៗពេជ្រថៃអាចទទួលបានតម្លៃគឺខ្លួនរហូតដល់1000ទៅ1200ដុល្លារដែលតម្លៃនេះសឹងតែប្រហែលទៅនឹងតារាល្បីៗដែលឈរឈ្មោះយូរឆ្នាំទៀតផង បាទនេះគឺជាតារាងតម្លៃខ្លួននៅតាមបណ្ដាកម្មវិធីផ្សេងៗរបស់តារាទាំង 8 រូបបាទគឺមួយកម្មវិធីស៊ីថ្លៃមិនក្រោម 1000 ដុល្លារនោះទេសម្រាប់ពេលនេះបាទគឺឡើងតែ 10 កម្មវិធីគឺ 10,000 ដុល្លារបាត់ទៅហើយបាទនេះបើសិនជាអាសាចេញមុខនៅតាមឆាកតន្ត្រីនានាទៀតគឺមួយខែមួយខែគឺតារាចម្រៀងខ្មែរយើងដែលល្បីៗជួរមុខនោះគឺអាចរក បានខ្ទង់ពាន់ខ្ទង់ម៉ឺនដុល្លារឯណោះបាទគឺពិតជារកចំណូលបានច្រើនមិនគួរឲ្យជឿមែននៅក្នុងពេលនេះមិនដូចសម័យមុនដែលតារាមួយៗគឺមិនសូវរកចំណូលបានច្រើនដូចនៅពេលនេះទេសូម្បីតែពេជ្រថៃដែលទៅតែប្រឡងជាប់
Mỗi cam thi có si ban mỗi pon đô la lang đai bạc cứ tràn mạnh tên. Bạn bên này khi chúng bạn có xôn bình chọc át thật bọn ní trăng bình này và xôn ốc con bây giờ mà tiếng ốc đã tạm đàn tăng bị đàm rồi hôn mà đó chọc phong đài. Bạn bên này khi chúng bạn có xôn ốc con xôn cổ rộp lìa.